So stay ngọc nia nhầm sống ngày nayยังมองต่อใส่เดือนยังต่อในเรื่องอันที่เมตกายจ้าได้เพียบបន្តสำหรับអ្នកចង់បាកាហ្វេខ្ញុំអាចទូអ្នកតាម QR នេះបានតិចដូចច្រើនខ្ញុំទទួលយកទាំងអស់អញ្ចឹងកុំឲ្យរងចាំពេលយូរតោះថ្នាក់ទេវកថាគឺជាពិភពលោកគឺជាថ្នាក់ទេវកថាមួយក្នុងចំណោមថ្នាក់ទេវកថាទាំង9ដែលអភិមានរឿងអ្វីកើតឡើងតើនេះគឺជាអ្វីទៅវាបង្កើតជាទ្វារដាច់ដោយឡែកមួយដែលមានចម្ងាយប្រហែលគីឡូម៉ែត្រខាងលើនិង3គីឡូម៉ែត្រជុំវិញវាស្រែនៅពេលដែលពាក្យថាគឺជាពិភពលោកត្រូវបានប្រើហើយគ្មានអ្វីពីខាងក្រៅអាចជ្រែកបានឡើយបណ្ណាចាចែកដោយឈប់បាយណាមួយដោយគ្មានការអនុញ្ញាតពីអ្នកប្រើប្រាស់បានឡើយអ្នកដែលត្រូវបាននាំចូលទៅក្នុងកន្លែងដាច់ដោយឡែកសូម្បីតែកំភ្លើងលំពេងដល់តែវភាពដែលត្រូវបានបញ្ចេញយ៉ាងពេញលេញក៏ដោយនោះមិនអាចរួចគេខ្លួនពីពិភពលោកបានទេគឺជាពិភពលោកគឺជារបស់របរប្រើប្រាស់តែម្ដងដោយសារតែវាជាវត្ថុប្រើប្រាស់បានតែម្ដងវាមានអនុភាពខ្លាំងរហូតដល់ថ្នាក់កុលបត្តិមិនអាចជិះជ្រែកបានឡើយនិយាយត្រង់ទៅការប្រើពាក្យថាគឺជាពិភពលោកសម្រាប់ថែរក្សាសត្វដេរឆានធម្មតាមួយក្បាលប៉ុន្តែជាការជាខ្ជាយរបស់មួយប៉ុណ្ណោះវាមិនមែនជារឿងដូចជាមាសរបស់ប្រុកលៀនទេទោះបីជាណាក៏ដោយទាំងអស់គ្នាបានប៉ះផ្នែកខុសនៃជញ្ជីងហើយឡៃអ្នកដ៏អស្ចារ្យនៃលោកនេះអ្នកទាំងអស់គ្នាបានចាប់មនុស្សស្លូតត្រង់ធ្វើជាចំណាត់ខ្មាំងនោះជាអ្វីដែលមិនអាចអត់ទោសបានប្រះពួកគេជាកូនអុកហើយបញ្ជូនពួកគេទៅរកស្អីស្លាប់ដូច្នេះដើម្បីសងសឹកអំពើបាបទាំងនោះយើងមិនទទួលយកការចោះចាញ់ណាមួយឡើយមនុស្សគ្រប់គ្នានៅទីនេះត្រូវតែស្លាប់នៅទីនេះដូច្នេះគ្រាន់តែផ្ដល់ជូនជីវិតរបស់អ្នកនៅទីនេះនិងឥឡូវនេះទៅដើម្បីស្ងប់ចិត្តឡៃសូមតែបន្តិចក៏ដោយខ្ញុំសូមឲ្យអ្នកស្លាប់ដោយភាពអស់សង្ឃឹមនិងសូមតែសោកស្ដាយដែលបានកើតមកក្នុងโลกនេះនោះជារឿងតែមួយគត់ដែលអ្នកបានធ្វើបានលើនេះយ៉ាងណាក៏ដោយយើងជាអ្នកដែលនឹងធ្វើឲ្យអ្នកសូមអង្វរសូមក្តីស្លាប់នៅពេលក្រោយមិនឆ្មងឆ្មាយទេឬនឹងសម្រាប់យើងជាមួយតែ3អ្នកទេមេធ្ពមនុស្សអ្នកពិតជាសំណាងអាក្រក់ណាស់ដែលមិនសម្រេចចិត្តរកគេខ្លួនមេធ្ពអាក្រក់អើយពួកគេគ្រាន់តែជាកូនអុកប៉ុណ្ណោះវានឹងមានសំណាងសម្រាប់ពួកយើងបើពួកគេអាចសម្លាប់អ្នកបានតើអ្នកពិតជាគិតថាយើងនឹងពឹងផ្អែកលើមនុស្សដូចពួកគេមែនទេកម្លាំងពិតរបស់យើងគឺនៅទីនេះចេញមកហ្គោលឹមបរិសុទ្ធដែលមានជាតិពុលអាវុធដែលបង្កើតឡើងដោយព្រះអង្គម្ចាស់អារ៉ាហ្គោលឹមបរិសុទ្ធដែលមានជាតិពុលអូដូច្នេះនេះគឺមកពីសម័យបុរាណដោយដែលរំពឹងទុកពីប្រធានរបស់យើងអាចទទួលបានសត្វចម្លែកដ៏អស្ចារ្យបែបនេះតួអង្គដ៏មានឥទ្ធិពលម្នាក់មែនហ្គោលឹមនេះមិនមែនគ្រាន់តែជាហ្គោលឹមធម្មតាទេហ្គោលឹមដែលបង្កើតឡើងមេអារៈដើម្បីបំផ្លាញវីរបុរសវាជាអ្វីមួយដែលត្រូវបានសរសេរនៅក្នុងរឿងព្រេងនៃទេពធីតាជាសាសនាដែលមនុស្សគោរពបូជាចាប់តាំងពីមេអារៈបង្កើតវាដោយប្រើដែកថែបបរិសុទ្ធមកវាត្រូវបានបំពេញដោយទាំងលក្ខណៈបរិសុទ្ធនិងភាពវឹកវរវាមិនអាចរងផលប៉ះពាល់ដោយសារការវាយប្រហាររាងកាយឬវេទមន្តបានទេដូច្នេះវីរបុរសអាចបិទវាបានតែប៉ុណ្ណោះវាជាអាវុធហាមឃាត់យ៉ាងណាក៏ដោយវាជាការពិតដែលថាភាពធន់នឹងការវាយប្រហាររាងកាយនិងវេទមន្តរបស់វាគឺខ្ពស់ជាងកោលឹមធម្មតាក៏កំពុងញ៉េអ្វីមួយដូចជាវាជាអាវុធហាមឃាត់ឬអ្វីមួយតែតាមការវិតម្លៃរបស់ខ្ញុំវាគ្រាន់តែជាកោលឹមមួយប៉ុណ្ណោះនៅល្វែលប្រហែល5000របស់ខ្ញុំប៉ុណ្ណោះជារឿងធម្មតាមែនទេយ៉ាងណាក៏ដោយការដែលបុរសពេញវ័យម្នាក់យកប្រដាប់ក្មេងលេងរបស់គាត់ចូលទៅក្នុងស្មោភពជារឿងអុយតាច់មួយទេតើវាមិនគួរឲ្យខ្មាស់អៀនទេឬល្បិចកលរបស់ឯងបានដំណើរការទេមេធ្នមអាក្រក់វាជាសត្រូវដ៏អាក្រក់បំផុតរបស់អ្នកជាពិសេសសម្រាប់មនុស្សដូចអ្នកដែលអាចប្រើតែវិតាមីនប៉ុណ្ណោះបុរសនេះគឺជាសត្វចម្លែកដែលសូម្បីតែវីរបុរសនៅសម័យបុរាណក៏អាចបិទចិត្តបានដែរខ្ញុំប្រកាសថាអ្នកនឹងបញ្ចប់ដោយគ្មានអ្វីក្រៅពីសាច់មានដោយគោលលំបសុទ្ធនៃជាតិពុលនោះទេឬមួយក៏សភាពបុរសនិងក្មេងពីលនៅពីក្រោយពីសមត្ថភាពដើម្បីកម្ចាត់វាទោះបីជាណាក៏ដោយបើអ្នកចោះចាញ់អ្នកនឹងត្រូវនៅមនុស្សដែលរត់គេចខ្លួនមកវិញឥឡូវនេះជាឱកាសចុងក្រោយរបស់អ្នកដើម្បីចោះចាញ់ហើយខ្ញុំគាត់ថាអ្នកមិនចង់ឲ្យវាខ្លាចជាសាច់
មានទេមែនទេខ្ញុំនឹងសម្លាប់អ្នកខ្មាំងនៅចំពោះមុខពួកគេហើយបន្ទាប់មកនឹងចិញ្ចឹមពួកគេនៅអាហារដែលនៅសល់ខ្ញុំនឹងសម្លាប់ពួកគេទាំងអស់ជាការដាក់ទណ្ឌកម្មចំពោះការរកកិច្ចខ្លួនបន្ទាប់ពីនោះខ្ញុំនឹងសម្លាប់អ្នកណាដែលហ៊ានប្រឆាំងនឹងសត្វដេរឆានម្ដងមួយមកគួរឲ្យស្អប់ខ្ពើមមែនទែនវាគ្មានភាពសមរម្យអ្វីទាំងអស់ដូច្នេះអ្នកទាំងអស់គ្នាប្រកាសជាទទួលបានជ័យជំនះដោយសារតែក្មេងប្រុសធំម្នាក់នោះមែនទេខ្ញុំនឹងកាត់នុកចិត្តរបស់អ្នកជាបំណែបំណែកគ្រាន់តែមករកខ្ញុំរួចហើយខ្ញុំនឹងប្រែក្លាយអ្នកទៅជាសាច់ម៉ាន់ធីតសាច់ល្ងងម្នាក់មែនទៅក៏លឹមបរិសុទ្ធតែមានជាតិពុលតែកំតិចមេធ្មប់នោះទៅវាមានភាពធន់នឹងវេទមន្តខ្លះតែខ្ញុំគួរតែជាអ្នកបញ្ចប់វាទេវាគ្មានអ្វីប្រឆាំងនឹងមនុស្សដូចខ្ញុំទេដល់វេលានៃភាពធន់នឹងវេទមន្តតែមួយមុខប៉ុណ្ណោះមិនចាំបាច់ខ្ជិះខ្ជាយថាមពលរបស់អ្នកលើយើងនៅក្នុងស្ថិតនៅក្នុងកន្លែងដាច់ដោយឡែកមួយដែលមិនប៉ះពាល់ដល់ខាងក្រៅខ្ញុំអាចប្រើវេទមន្តរបស់ខ្ញុំដែលជាធម្មតាពិបាកប្រើវាជាឱកាសដ៏អស្ចារ្យមួយការកាត់វិមាត្រត្រឡប់ទៅពិភពក្រោមដីវិញទៅពិភពទំនាយខ្ញុំយល់ច្រឡំទេបានបំផ្លាញវាដល់គ្មានដានអូសូមអត់ទោសខ្ញុំផងទោះបីជាខ្ញុំនិយាយថាខ្ញុំនឹងកាត់វាជាដំណាំណាក៏ដោយខ្ញុំនឹងធ្វើបន្តិចវាមិនសមរម្យចំពោះខ្ញុំសោះ